بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. وبعد الله ថ្ងៃនេះយើងជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងការបកស្រាយមុខអំពីមូលដ្ឋានគ្រឹះនៃជំនឿរបស់យើងកាលពីសប្ដាហ៍មុនយើងបានស្លេះនៅត្រឹមការមានជំនឿជាមួយនឹងអល់ឡោះដែលយើងបែងចែកទៅជា3ប្រភេទដែលយើងហៅថាជាតៅហេតគឺតៅហេតរូបូបៀតៅហេតអ៊ូលូហ៊ីយ៉ានឹងតោហេតអស្មាវស៊ីហ្វាតហើយយើងបានដឹងនៅនិយមន័យជាលក្ខណៈសង្ខេបផងដែរអញ្ចឹងជាបន្តទៅនេះយើងនឹងលើកឡើងអំពីការស្គាល់តោហេតរូបៀជាលក្ខណៈលំអិតដោយភ្ជាប់មកជាមួយនៅផាសតាងជាច្រើននៅក្នុងកូរអាននៅក្នុងហាឌីសរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំក៏ដូចជានៅក្នុងអាកលឬក៏បញ្ញារបស់យើងអញ្ចឹងយើងចាប់ផ្ដើមជាមួយនឹងតោហេតរូបូបៀដែលយើងចំណុចទី1ដែលយើងនឹងចាប់ផ្ដើមគឺការឲ្យនិយមន័យដូចបណ្ដិតទៅដែលហៅថាតោហេតរូបូបៀអញ្ចឹងតោហេតរូបូបៀនៅក្នុងភាសាអារ៉ាប់គឺជា នាមកគឺជា masdar ដែលคล้ายមកពីកិរិយាសព្ទ rabbaba ហើយពាក្យរូបូបៀនេះមាននាមកាមួយទៀតគឺពាក្យអារ៉ាប់គឺពាក្យអារ៉ាប់ដូច្នេះរូបូបៀជាលក្ខណៈរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡារៀបនាមមួយនេះឬក៏នាមរូបូបៀនេះคล้ายមកពីពាក្យដើមអារ៉ាប់ជាពាក្យមួយដែលគេប្រើនៅក្នុងភាសាអារ៉ាប់សំដៅលើស្ដេចចៅវាយឬក៏ចៅវាយនាយអ្នកដែលធ្វើកំណែតម្រង់អ្នកដែលធ្វើកំណែតម្រង់អ្នកដែលគ្រប់គ្រងនេះគឺជាពាក្យរូបូបៀនៅក្នុងភាសានៅក្នុងន័យភាសាដោយឡែកនៅក្នុងន័យបច្ចេកទេសនៅក្នុងន័យបច្ចេកទេសនៃអ៊ីម៉ានឬក៏នៃគោលជំនឿរបស់យើងវិញតោះរូបូបៀគឺមានន័យថាមានគឺការមានជំនឿលើភាពតែមួយគត់របស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាក្នុងទង្វើរបស់ទ្រង់មានដូចជាការបង្កើតការប្រទានលាភសក្ការៈការដឹកនាំការគ្រប់គ្រងការកំណត់រូបរាងការប្រទាននិងការហាមឃាត់ការប្រទាននៅប្រយោជន៍ការប្រទាននៅគ្រោះថ្នាក់ការប្រទាននៅជីវិតនិងការដកយកជីវិតទៅវិញការរៀបចំការកំណត់វាសនាឬក៏យើងហៅថាកដកដាត់យើងហៅថាកដកដាត់នឹងកិច្ចការផ្សេងផ្សេងទៀតដែលជាទង្វើរបស់អល់ឡោះជាម្ចាស់ដោយគឺយើងមានជំនឿថាគ្មានអ្នកចូលរួមជាមួយនឹងទ្រង់ឡើយគឺមានតែទ្រង់មួយគត់ដែលជាអ្នករៀបចំដែលជាអ្នកសម្រេចហេតុដូច្នេះហើយជាកាតព្វកិច្ចលើយើងទាំងអស់គ្នាជាអ្នកមូស្លីមត្រូវជឿលើរាល់ប្រការទាំងអស់នេះគឺត្រូវជឿលើរាល់ប្រការទាំងអស់នេះគឺជឿថាគឺមានតែត្រង់តែមួយគត់ជាអ្នកចាត់ការលើរឿងទាំងអស់នេះគ្មាននរណាម្នាក់ដែលចូលរួមសម្រាប់ជាមួយត្រង់គ្មាននរណាម្នាក់ដែលចូលរួមធ្វើជាមួយត្រង់គឺមានតែត្រង់តែមួយគត់នេះហើយដែលយើងហៅថាតោហេតនេះហើយយើងហៅថាតោហេតហើយតោហេតមួយនេះគឺតកតងនឹងទង្វើរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានន័យថាត្រង់តែមួយអង្គត់ជាអ្នកបង្កើតត្រង់តែមួយអង្គត់ជាអ្នកប្រទានលាភសក្ការៈត្រង់តែមួយអង្គត់ជាអ្នកកំណត់រាល់អ្វីៗទាំងអស់ដោយគ្មាននរណាម្នាក់ចូលហ៊ុនក្នុងការសម្រេចជាមួយនឹងត្រង់ឡើយអ្វីដែលត្រង់ចង់ឲ្យកើតមានកើតមានដាច់ខាតគ្មាននរណាម្នាក់អាចរារាំងបានទេអ្វីដែលត្រង់មិនចង់ឲ្យកើត
cứ mình ai cắt miền đại cắt khi miền đâu nào mà nè đại miền sấp mọc ao cắt miền cài ẩm pí trong lại bắt top miền bắt top thời tiết cứ dân nị di ẩm pí phò tàng dân đừng lướt láng ẩm pí phò tàng đại tim mũi cứ dân đừng lướt láng phò tàng đại miền đại nóng cùng pí Al-Quran Allah subhanahu wa ta'ala ban bacha nek knong kopi Al-Quran ha khalaqas samawati bi ghairi amadin tarawunaha wa alqa fil ardi rawasiya an tamida bikum wa batha fiha min kulli dabba wa anzalna minas samai ma'a fa anbatna fiha min kulli zawjin karim hadha khalqullah فاعروني ماذا خلق الذين من دونه بل الظالمون في ضلال مبين من هيتا ترون بان بانكات مي كي جان جون لو كمين سا سا لو دا بو نيا بان خي سراب هاي ترون بان بح نم جول كنون پان داي جي بان كول توب وي او مين لوم نن كم اوي رون كر كم اوي نيا ري هاي ترون كو بان بانكات او مين سات كروب بروبيت nơi biết bình phản đầy dưỡng ban bằng cho bí lơ mê màu nơi tức liền hai ban bằng cao ở miền rút khởi chiếc cực bộ phê đọc sở bằng bồn tiếng ní chia ca bằng cao rồi bỏ lọ cho bố nẹ bằng hàng dương mơ ta ở vầy khá đài nẹp xên bí trông ban bằng cao tùy tử vinh bố nẹ đài bằng biên sách cái nông biếp vùng vị đó cho bán lọ នៅក្នុងអាយ៉ាតកូរ៉ានមួយនេះអល់ឡោះស៊ុបហានាហូវតាឡាបានរៀបរាប់អំពីការបង្កើតរបស់ទ្រង់ទ្រង់បានបង្កើតមេឃដ៏គ្មានសសរទ្រង់បានបង្កើតដីហើយទ្រង់បានបង្កើតភ្នំធ្វើជាស្នឹងដើម្បីទប់នៅលំនឹងរបស់ផែនដីហើយទ្រង់បានបង្កើតអ្វីៗផ្សេងផ្សេងទៀតជាច្រើននោះគឺជាការបង្កើតរបស់ទ្រង់ហេតុដូច្នេះអ្នកដែលពួកអ្នកកំពុងតែធ្វើជារិកអ្នកដែលពួកអ្នកកំពុងតែលើកដំកើងឲ្យស្មើជាមួយនឹងអល់ឡោះជាម្ចាស់ចូលបង្ហាញមើលថាតើពួកគេបានបង្កើតអ្វីខ្លះពិតប្រាកដណាស់គ្មាននោះទេនៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលថាអំខូលីគូមិនហ្គៃរីឆៃអិនអំហ៊ុមុលខូលីគូនមានន័យថាឬមួយពួកគេត្រូវបានបង្កើតឡើងដោយគ្មានអ្នកបង្កើតឬមួយពួកគេជាអ្នកបង្កើតខ្លួនឯងនៅក្នុងអាយ៉ាតនេះអល់ឡោះស៊ុបហានាហូវតាឡាបានលើកឡើងនៅចំណុចដើម្បីឲ្យយើងទាំងអស់គ្នាពិចារណាថាតើគួរទទួលស្គាល់ថាគាត់ជាអ្នកបង្កើតឬក៏មិនទទួលស្គាល់អល់ឡោះស៊ុបហានាហូវតាឡាបានលើកឡើងនៅពីរចំណុចហើយចំណុចទី3តែមួយគត់ដែលពិតហើយពីរចំណុចនេះគឺជារឿងដែលមិនពិតស្អីគេចំណុចទី1ក៏អល់ឡោះស៊ុបហានាហូវតាឡាឲ្យសួរថាឬមួយពួកគេត្រូវបានបង្កើតឡើងដោយគ្មានអ្នកបង្កើតបានន័យថាកើតឡើងដោយឯងឯងឧទាហរណ៍យើងឧទាហរណ៍រូបភាពអ្វីមួយឧទាហរណ៍ថាកែវទឹកឬមួយអល់ឡោះស៊ុបហានាហូវតាសួរថាឬមួយកែវទឹកនេះវាលេចរូបរាងឡើងដោយឯងឯងដោយគ្មានអ្នកបង្កើតឬមួយកៅទឹកនឹងវាបង្កើតខ្លួនវាដល់ខ្លួនឯងបានន័យថាកៅបង្កើតកៅអញ្ចឹងទាំងពីរនេះគឺជារឿងដែលមិនអាចកើតមានទាំងពីរនេះគឺជារឿងដែលមិនអាចកើតមានបានន័យថាកៅមិនអាចនៅស្រាប់តែលេចឡើងដោយមិនមានអ្នកបង្កើតហើយក៏មិនអាចកៅនឹងវាបង្កើតកៅវាខ្លួនឯងបានដែរអញ្ចឹងនៅតែចំណុចទី3ទេគឺមានអ្នកដែលខ្លាំងពូកែគឺជាអ្នកដែលបង្កើតអញ្ចឹងមេឃហើយនឹងដីដែលយើងមើលទៅឃើញថាមានស្ថានភាពល្អឥតខ្ចោះតើវាអាចនៅស្រាប់តែកើតឡើងដល់ខ្លួនវាឬក៏ខ្លួនវាបង្កើតខ្លួនវាកើតឡើងដែរឬទេបិទប្រកបណាស់មិនអាចកើតមានទេគឺមានតែចំណុចទី3មួយគត់គឺមានអ្នកដែលខ្លាំងពូកែអ្នកដែលមានមហិទ្ធិឫទ្ធិខ្លាំងក្លាដែលអាចបង្កើតពួកវាបានដែលអាចបង្កើតពួកវាបាននេះគឺជាផតាងដែលអល់ឡោះស៊ុបហានាហូវតាឡាបានលើកឡើងនៅក្នុងអាយ៉ាតនៅក្នុងគម្ពីរកូរ៉ានហើយដែលយើងនៅមានផតាងជាច្រើនទៀត
ដាក់លោកបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាកុរអានក៏ប៉ុន្តែពីអាយ៉ាត់នេះសង្ឃឹមថាប្រសិនបើយើងយកបញ្ញារបស់យើងយកវិចារណញ្ញាណរបស់យើងទៅពិចារណាពិតប្រាកដណាស់យើងនឹងអាចបញ្ជាក់បានថាអល់ឡោះជាម្ចាស់គឺជាម្ចាស់របស់យើងជាអ្នកបង្កើតជាអ្នកប្រទានលាភសក្ការៈនិងជាអ្នកកំណត់រាល់អ្វីៗទាំងអស់យ៉ាងពិតប្រាកដមែនមកដល់ត្រឹមនេះយើងសូមស្រេចតែប្រណិសិនចោះនៅថ្ងៃនេះអ៊ីនសាអល់ឡោះនៅថ្ងៃស្អែកយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតតកតងយើងនឹងលើកផកតាងបញ្ជាក់នៅក្នុងសុណាះរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំយើងនឹងដឹងថាតើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍យ៉ាងដូចម្តេចខ្លះតកតងនឹងតៅហ៊ីតរូប៊ូបៀយ៉ាមួយនេះហាដាវ៉ាសល្លឡោះអាឡានប៊ីយើងមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ៃ